الحمد لله الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi ta'ala wabarakatuh. Allahumma 'allimna ma yanfa'una wanfa'na bima 'allamtana innaka antal 'alimul hakim. Pemuda Islam tang ah chiti serlang na khnom merin robas jeung tngai nih. Dan som leuk yok ampi robieu robob nei ka sembahyang raya tang pi rue ko jeung hau phe chi phe sa rap tha salatul aidain keu sembahyang raya tang pi.យើងនឹងហៅថាសម្បះយ៉ាងរយ៉ាទាំងពីរគឺមានរយ៉ាអ៊ីឌីលហ្វីត្រីនិងរយ៉ាអ៊ីឌីលអូដូហាគឺរយ៉ាទាំងពីរនេះយើងសង្កេតឃើញថាអល់ឡោះស៊ុបហានតាឡាបានដាក់សម្រាប់អ៊ុម្មាត់មូហាំម៉ាត់សុសឡាមគឺជាការសម្បះយ៉ាងប្រចាំឆ្នាំរួមប្រចាំឆ្នាំជាងបានជាឧលមាលើកឡើងថាហេតុផលដែលអល់ឡោះជាម្ចាស់បានដាក់មកនេះគឺដោយសារយើងសង្កេតឃើញថាសម្បះយ៉ាងរយ៉ាអ៊ីឌីលហ្វីត្រីគឺក្រោយពីបញ្ចប់រុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមគឺការបួសជាងបន្ទាប់ពីបញ្ចប់នៅក្នុងការបួសដែលជារុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមនោះក៏អល់ឡោះជាម្ចាស់បានផ្ដល់ឱកាសឲ្យអ្នកដែលមានជំនឿជួបជុំបងប្អូនសប្បាយរីករាយក្រោយពីបានបំពេញកាតព្វកិច្ចខែរ៉ាម៉ាឌនហើយដោយឡែករយ៉ាអ៊ីឌីលអូដូហាគឺនៅពេលដែលបញ្ចប់10ថ្ងៃនៃខែសុលហិជ្ហាដើមសខែសុលហិជ្ហានេះឯងអញ្ចឹងគឺពេលណាគឺពេលដែលរុកុនហាជីនេះសម្រាប់អ្នកដែលធ្វើហាជីអាឡហាំឌុលឡាគាត់ធ្វើហាជីប៉ុន្តែសម្រាប់អ្នកធ្វើហាជីទេគឺយើងថ្ងៃដែលសប្បាយរីករាយអញ្ចឹងយើងអាចនិយាយជារួមមកវិញថាគឺសម្បះយ៉ាងរយ៉ាអ៊ីឌីលអូដូហាឬក៏អ្នកខ្លះថារយ៉ាធំនេះគឺក្រោយពីបញ្ចប់ឬក៏ក្រោយពីបានធ្វើនៅរុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមគឺការធ្វើហាជីនេះឯងហើយបានគេឲ្យឈ្មោះថាយៈអ៊ីតអ៊ូឡាម៉ាខ្លះបានលើកថាអ៊ីតនេះដោយសារថាវាកើតឡើងបន្តកើតឡើងជាប្រចាំមានន័យថាមួយហើយបន្តមកដល់មួយទៀតមួយហើយវិលជុំណាអ៊ីតនេះមានន័យថាកើតឡើងហើយម្ដងហើយម្ដងទៀតតេតងនៅហុគុំសម្បះយ៉ាងរយ៉ាទាំងពីរអ៊ុលម៉ាបានលើកឡើងថាសម្បះយ៉ាងរយ៉ាអ៊ីឌីលអូដូហាក៏ដូចជាអ៊ីឌីលហ្វីត្រីនេះគឺជាហ្វារឌូគីហ្វាយ៉ាមានន័យថាបើក្នុងភូមិស្រុកនឹងមានការបញ្ឈរសម្បះយ៉ាងមានអ្នកដែលបញ្ឈរសម្បះយ៉ាងនេះគឺអ្នកផ្សេងរួចខ្លួនពួកហ្វារឌូគីហ្វាយ៉ាយើងដឹងហើយថាប្រសិនបើមានអ្នកធ្វើមួយចំនួនអ្នកផ្សេងនេះគឺរួចមិនមានបាបកម្មទេក៏ប៉ុន្តែប្រសិនបើទាំងអស់គ្នាមិនធ្វើគឺបាបកម្មធ្លាក់ទៅលើមនុស្សទាំងអស់បើសាហ្វារឌូគីហ្វាយ៉ាត្រូវតែមានប៉ុន្តែបើមានខ្លះគឺរួចខ្លួនអ្នកផ្សេងតែបើអត់ទាំងអស់គឺបាបកម្មទាំងអស់គ្នាមានន័យថាទុសាទាំងអស់គ្នាអ៊ុលម៉ាខ្លះទីបានលើកឡើងថាសម្បះយ៉ាងរយ៉ាទាំងពីរនេះមិនមែនហ្វារឌូគីហ្វាយ៉ាទេគឺហ្វារឌូអ៊ីនប៉ុន្តែហ្វារឌូអ៊ីនប្រចាំឆ្នាំមានន័យថាមួយឆ្នាំគឺមាន2ដងគឺសម្បះយ៉ាងរយ៉ាអ៊ីឌីលហ្វីត្រីនិងរយ៉ាអ៊ីឌីលអូដូហាអញ្ចឹងក៏ចាត់ទុកថាជាប្រការមួយវ៉ាយិបបាយបមកមានន័យថាជាហ្វារឌូអ៊ីនគឺចាំបាច់ម្នាក់ត្រូវតែធ្វើឲ្យតែអ្នកនោះគឺមានលក្ខណៈគ្រប់គ្រាន់ស៊ីហ្វាត់គ្រប់គ្រាន់គឺត្រូវតែធ្វើទាំងប្រុសទាំងស្រីនេះគឺអ៊ុលម៉ាខ្លះគាត់បានលើកឡើង
ហើយយើងឃើញថាការសម្បះយ៉ាងរយ៉ាទាំងពីរនេះវាជាវាស្ថិតនៅក្នុងចំណោមអត្តសញ្ញាណរបស់អ៊ីស្លាមដ៏ធំមានន័យថាយើងឃើញថាជាក់ស្ដែងយើងទទួលស្គាល់ទាំងអស់គ្នាថាយើងឃើញថាឲ្យទៅដល់ថ្ងៃរយ៉ាឌុនយ៉ាទាំងមូលគឺពន្លិចឡើងនៅការរួបរวมគ្នានៃការសម្បះយ៉ាងទៅតាមប្រទេសទៅតាមតំបន់នីមួយៗនៅក្នុងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដែលហៅថាយើងហៅនៃភាសាសាមញ្ញថាជាថ្ងៃបុណ្យរបស់អ្នកមូស្លីមដែលជាអ្នកមូស្លីមអញ្ចឹងមានន័យថាវាជាអត្តសញ្ញាណមួយដ៏សំខាន់របស់សាសនាអ៊ីស្លាមមានគេស្គាល់សាសនាអ៊ីស្លាមតាមរយៈនៃការសម្បះយ៉ាងឬក៏ចូលរួមក្នុងការសម្បះយ៉ាងរយ៉ាទាំងពីរនេះឯងលក្ខខណ្ឌនៃការសម្បះយ៉ាងរយ៉ាគឺមិនមានអ្វីលំបាកទេលក្ខខណ្ឌដែលសំខាន់នៅក្នុងចំកោមចំណោមលក្ខខណ្ឌផ្សេងៗនោះគឺទីមួយគឺចូលពេលវេលាមានន័យថាចូលពេលវេលាសម្បះយ៉ាងថ្ងៃរយ៉ារបស់ទូរបស់វាបានសម្បះយ៉ាងនេះសោះទី2គឺមានចំនួនដែលចាត់ទុកថាជាចំនួនដែលអាចសម្បះយ៉ាងបរិយាមាសថ្ងៃរយ៉ាបានទី3គឺបើសិនជាសមាជិកភាពអ្នកដែលចូលរួមសម្បះយ៉ាងនោះគឺជាអ្នកដែលមូលដ្ឋានមិនមែនជាអ្នកធ្វើដំណើរទេអញ្ចឹងមានន័យថាអ្នកធ្វើដំណើរមិនមែនជាកតមិនមែនជាការហ្វារ៉ាឌូគីហ្វាយ៉ាសម្រាប់គាត់ក្នុងការទៅចូលរួមសម្បះយ៉ាងរយ៉ានោះទេអញ្ចឹងពេលវេលាយ៉ាងម៉េចពេលវេលាអញ្ចឹងពេលវេលារបស់វានឹងគឺបុកទូទូហាមានន័យថាពេលដែលថ្ងៃនឹងរះនៅជើងមេឃផែនខាងកើតនឹងគឺអាចលោកមកគាត់ថាមកធ្នូណាមកដើមធ្នូមកដងធ្នូមានន័យថាអាច1ម៉ែត្រកំពស់យើងមើលទៅឃើញតែវាប្រប្រាសជើងមេឃហ្នឹងផុតប្រហែលជា1ម៉ែត្រម៉ែត្រជើងហ្នឹងក្នុងរង្វង់យើងឃើញថាពេលខ្លះគឺម៉ោង7ទីងទួចពេលខ្លះគឺថយមកវិញម៉ោងមិនដល់7ទេអាចថាចូលពេលវេលារបស់វាហើយអញ្ចឹងនេះជាពេលវេលាចាប់ផ្ដើមរបស់វារហូតទៅដល់មុនថ្ងៃត្រង់នៃវកទូសហូតមានន័យថាជិតដល់ថ្ងៃត្រង់ឈួរត្រង់ហ្នឹងគឺផុតហើយវកទូសម្បាយ៉ាងរយ៉ាអញ្ចឹងយើងអាចសម្បាយ៉ាងពីពេលចូលហ្នឹងម៉ោងដើមម៉ោងតែម្ដងក៏បានឬក៏គេអាចពន្យាពេលរហូតដល់1ម៉ោង2ម៉ោងក្រោយពីចូលពេលក៏សម្បាយ៉ាងបានដែរដូចបាយ៉ាងបានដែររហូតដល់មុនសហូតបានផុតសម្បាយ៉ាងរយ៉ាតើតើនឹងបញ្ហាទីកន្លែងសម្រាប់សម្បាយ៉ាងសម័យនប៊ីយើងមូហាំម៉ាត់ឌុនសសឡាមគឺលោកឲ្យចេញទៅទីវាលដើម្បីសម្បាយ៉ាងពោះកន្លែងនៅក្នុងកន្លែងដែលម៉ាស៊ីតវាតូចអញ្ចឹងក៏ទៅទីវាលដើម្បីឲ្យមនុស្សចូលរួមសម្បះយ៉ាងច្រើនពីព្រោះនៅពេលដែលសម្បះយ៉ាងរយ៉ានេះគឺនប៊ីយើងមូហាំម៉ាត់ឌុនសសឡាមលោកបានប្រមូលទៅទាំងអស់ឲ្យទៅចូលរួមសូម្បីតែស្ត្រីដែលមានរដូវក៏នប៊ីឲ្យទៅចូលរួមដែរប៉ុន្តែទៅចូលរួមនៅក្នុងព្រឹត្តិការណ៍នោះគឺការសម្បះយ៉ាងប៉ុន្តែមិនអនុញ្ញាតឲ្យសម្បះយ៉ាងទេពីព្រោះដឹងហើយថាស្ត្រីដែលមានរដូវឬក៏ស្ត្រីដែលមានឈាមមកជាមួយនឹងការសម្រាលកូននេះគឺមិនត្រូវបានច្បាប់អនុញ្ញាតឲ្យសម្បះយ៉ាងទេណាឬក៏ចូលទៅក្នុងមិសិតទេប៉ុន្តែក្នុងពេលដែលតេតទៅថ្ងៃរយ៉ានេះគឺនប៊ីប្រមូលឲ្យទៅចេញទៅទាំងអស់ដើម្បីអីដូចនិយាយខាងដើមថាវាជាអត្តសញ្ញាណមួយបង្ហាញថាសាសនាអ៊ីស្លាមគឺជាសាសនាដែលរួមគ្នាដែលសាមគ្គីគ្នាជាសាសនាដែលយើងហៅភាសាសាមញ្ញថាស្រុះគ្នាទៅតាមច្បាប់កំណត់របស់អល់ឡោះស៊ុបហានតាឡាដល់ពេលគឺត្រូវទៅទាំងអស់គ្នាគឺទៅទាំងអស់គ្នាដល់ពេលកម្រិតណាត្រឹមអ្វីដែលច្បាប់បានកំណត់មកគឺត្រូវតែអនុវត្តនេះគឺបង្ហាញពីចំណុចទាំងអស់នេះឯងជាងឲ្យបានជានប៊ីយើងមូហាំម៉ាត់ឌុនសសឡាមលោកជំរុញឲ្យទាំងអស់គ្នាគឺចេញទៅដើម្បី
ទៅសម្បះយ៉ាងនៅថ្ងៃនៅកន្លែងដែលសម្បះយ៉ាងរយ៉ាដោយឡែកយើងសង្កេតឃើញថាមានសំណួរខ្លះគាត់លើកឡើងថាចុះបើសិនជារជ្ជសម័យនប៊ីយើងមូហាម៉ាត់សឡាមលោកទៅសម្បះយ៉ាងនៅទីវាលចុះបើសិនជាយើងអាចធ្វើបានឬក៏អត់យើងធ្វើបានប្រសិនបើមានកន្លែងសម្រាប់ធ្វើឬក៏ក្នុងករណីដែលយើងថាខ្លាចវាមានភ្លៀងវាមានខ្យល់អីនោះគឺសម្បះយ៉ាងក៏គឺមានការលើកឡើងបងអូលម៉ាថាសម្បះយ៉ាងនៅក្នុងមសិតគឺកន្លែងដែលការពីអំពីភ្លៀងវាខ្យល់ហ្នឹងក៏បានដែរមិនអីខុសទេចឹងបានជាយើងឃើញសង្កេតឃើញថានៅតាមភូមិនីមួយនីមួយយើងមិនបានមិនសូវមានអ្នកធ្វើទៅតាមវាលទេដោយសារមិនសូវមានទីកន្លែងហើយទី2គឺកន្លែងមកគាត់សុវត្ថិភាពពីភ្លៀងពីខ្យល់នោះគឺនៅក្នុងម៉ាស៊ីននេះឯងមានតាំងពីសំឡេងណាឧបករណ៍សម្រាប់សូត្រគុណរបស់មានគ្រប់សពហើយមានកន្លែងគ្រក់ជ្រក់ពីភ្លៀងខ្យល់បើសិនមានពួកក្នុងម៉ាស៊ីនយើងដឹងហើយថាជាកន្លែងដែលសុវត្ថិភាពពីប្រការទាំងនេះជាងកើតមិនសូវជាជ្រើសរើសយកការទៅសម្បិយ៉ានៅទីវាទេព្រោះលំបាកសពបែបយ៉ាងផ្សេងផ្សេងទាំងអស់ដល់អញ្ចឹងទៅគឺមិនមានអីខុសទេគឺការច្បាប់អនុញ្ញាតឲ្យធ្វើណាអនុញ្ញាតឲ្យធ្វើមិនមានអីមួយដែលថាសម្បិយ៉ាងទៅក្នុងមសិទ្ធមិនសះគឺអត់ទេណាគឺសម្បិយ៉ាងសះដោយអ្វីដែលប្រទេសអ៊ីស្លាមយើងនៅលើដុនយ៉ានេះគឺកំពុងតែធ្វើគឺអ្នកម្នាក់សម្បិយ៉ាងនៅលើនៅក្នុងមសិទ្ធនេះឯងជាងនេះគឺជាអ្វីដែលមេរៀនដែលតើតើនឹងបាញ់សាសម្បិយ៉ាងរយ៉ាទាំងពីរអ៊ីនសាអឡោះគឺយើងនឹងជួបគ្នានៅក្នុងមេរៀនបន្ទាប់នៅក្នុងជុំវិញមេសាឡាស់មួយចំនួនតកតទៅនឹងបញ្ហាសម្បាយ៉ាងរយៈទៅពីនេះទៅដែរហើយសវ៉ាសឡោះនប៊ីយីណាមូហាំម៉ាឌីវ៉ាឡាអាលីវ៉ាសលបៃជម៉ាអ៊ីនសឡាមូអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ